កត់ថ្មីមួយខ្នងនិងផ្ទះថ្មីពីរខ្នងជាអំណោយរបស់កាកបាទក្រហមកម្ពុជាដែលមានលោកម៉ែនរោត្តមមុនីនាថសីហនុជាព្រះប្រធានកិត្តិយសនិងសម្តេចកតេប្រធានបណ្ឌិតបុរីហ៊ុនសែនជាប្រធានត្រូវបានធ្វើពិធីប្រគេននិងប្រគល់ជូនព្រះភិក្ខុកៅបុណ្យប្រជជន108វស្សាលោកយាយលីងៅអាយុ88ឆ្នាំនិងលោកតាស្រីព្រំអាយុ84ឆ្នាំដែលធ្លាប់គង់ស្នាក់នៅក្នុងកុដិខ្ទមចាស់ទ្រទ្រោមស្ថិតក្នុងវត្តចាក់អង្រេលើសង្កាត់ចាក់អង្រេលើខណ្ឌមានជ័យរាជធានីភ្នំពេញកុដិនិងផ្ទះនីមួយៗចំណាយថវិកាក្នុងការសាងសង់អស់ $5,334 ដុល្លារអាមេរិកមានទំហំ4ម៉ែត្រគុណនឹង8ម៉ែត្រក្រាលការ៉ូដំបូលប្រក់សង្កសីភ្លីធំមានបន្ទប់ទឹកមួយក្នុងកុដិនិងផ្ទះរៀបឥដ្ឋចាក់ខឿនជុំវិញនិងតភ្ជាប់បណ្ដាញទឹកភ្លើងផងដែរក្នុងឱកាសប្រគេននិងប្រគល់នាព្រឹកថ្ងៃសុក្រទី20ខែសីហាឆ្នាំ2021នេះលោកជំទាវម៉ែនរីសុភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបានពំនាំប្រសាសន៍របស់សម្តេចកតេប្រធានបណ្ឌិតបុរនីហ៊ុនសែនដែលផ្ដាំផ្ញើសុសុខទុក្ខប្រគេនជូនចំពោះព្រះភិក្ខុកែបុណ្យនិងលោកយាយលោកតាទាំង3អង្គនេះនឹងសូមបួងសួងប្រគេនជូនព្រះភិក្ខុលោកយាយលោកតាមានសុខភាពល្អប្រជញ្ញយឺនយូរដើម្បីជួយទ្រទ្រង់វិស័យព្រះពុទ្ធសាសនាឲ្យបានគង់វង្សយូរអង្វែងព្រះភិក្ខុកៅបុណ្យលោកយាយលីងៅនិងលោកតាស្រីព្រំបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះកាកបាទក្រហមកម្ពុជាដែលបានសាងសង់ទីកន្លែងរស់នៅយ៉ាងសមរម្យដោយមនឹកស្មានថាមានថ្ងៃនេះទេនឹងសូមប្រគេនពរជូនសម្តេចកតេប្រធានបណ្ឌិតបុរនីហ៊ុនសែននិងសម្តេចនាយកហ៊ុនសែនមានសុខភាពល្អជំនុំមានយុយឺនយូរដើម្បីបន្តដឹកនាំនិងនៅជាមលប់ដ៏កក់ក្ដៅដល់ប្រជាជនកម្ពុជាតរៀងទៅសូមបញ្ជាក់ថាកាកបាទក្រហមកម្ពុជាបានប្រគេនព្រះភិក្ខុកែបុណ្យនៅអង្គ50គីឡូក្រាមមីពីកេះត្រីខ20កំប៉ុងទឹកត្រី6ដបទឹកស៊ីអ៊ី6ដបទឹកផ្លែឈើពីកេះទឹកក្រូចពីកេះទឹកបរិសុទ្ធ10កេះទឹកដោះគោខាំ1កេះអូវ៉ាន់ទីន1កេះទឹកដោះគោប្រអប់ពីកេះស្ករស10គីឡូក្រាមអំបិល5គីឡូក្រាមតែ30បញ្ចប់ឆ្នាំងបាយវែកបាយ1ឈុតឆ្នាំងសម្លវែកសម្ល1ឈុតផ្ទះវែកឆា1ឈុតចង្ក្រានហ្គាស1កំសៀវទឹក1ចានដែកធំ1ថាសដែក1បំពង់ទឹកក្តៅ1ធុងទឹកកក1ធុងទឹកផ្ទាល់ទឹក1ឈុតជ្រុញកំបិត1ឈុតចានបាយ10ចានសម្ល5ស្លាបព្រាសម10និងថវិកា50ម៉ឺនរៀលដែលឡាយលោកយាយនិងលោកតាក្នុងម្នាក់ម្នាក់ទទួលបានអង្ករ50គីឡូក្រាមមីពីកេះត្រីខ20កំប៉ុងទឹកត្រី6ដបទឹកស៊ីអ៊ី6ដបទឹកផ្លែឈើពីកេះទឹកក្រូចពីកេះទឹកបរិសុទ្ធ10កេះម៉ាស់2ប្រអប់អាកុល5លីត្រស្ករស10គីឡូក្រាមអំបិល5គីឡូក្រាមតែ30បញ្ចប់ឆ្នាំងបាយវែកបាយមួយឈុតឆ្នាំងសម្លវែកសម្លមួយឈុតផ្ទះវែកឆាមួយឈុតចង្ក្រានរះមួយកំសៀវទឹកមួយចានដែកធំមួយថាសដែកមួយបំពង់ទឹកក្តៅមួយធុងទឹកកកមួយធុងទឹកផ្ដិលទឹកមួយឈុតជ្រុញកំបិតមួយឈុតចានបាយ10ចានសម្ល5ស្លាបព្រាសម10និងថវិកា50ម៉ឺនរៀលផងដែរ